listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sợi chia phía xa khải. Bát chiu a zì sợi sôm pha cùng lục nè niêng tiếng ó. Pi rát thi ni Washington, nay Sa Rát Amrit. Bát pi rát thi ni Washington khi bát chun chân bát sôm chụp điều xua lục nè niêng cảnh nhà nè sáp tiếng ó chít ti mê trai. Bát dương khi om sôm chun càm bì tiệp xáy sâm rập giúp thay pro hoa pro muôi cát khai chết chín năm rô can lục bát sa. Bút tơ sa cài pi pòn pram rồi hộc sập muôi. Đài treo nè khai ti mập hay pi khai mi na krus sa cài pi pòn đập pram bay. Bát chi đồng bông ni sôm chun lục nè niêng sáp pòn đê miên pram chăm thay đê miên miết ca đôi tơ tơ. ប្រទេសសៃសប្រាំនៃក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិជំរុញឲ្យកម្ពុជាស្ដារស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញជាបន្ទាន់តុលាការរបបលោកហ៊ុនសែនចេញដីកាកោះហៅលោកសំរិនស៊ីករណីប្រកាន់ចែកដីទៅឲ្យជនជាតិភាគតិចវៀតណាម ក្រុមហ៊ុនរបស់អុកញ៉ាលីយងផាត់យល់ព្រមសងដីឲ្យពលរដ្ឋនៅខេត្តកោះកុងជាង 300 គ្រួសារវិញក្រោយពលរដ្ឋតវ៉ាជាង 10 ឆ្នាំ ពលរដ្ឋនៅខេត្តបន្ទាយមានជ័យទទួលឲ្យអាជ្ញាធរពាក់ព័ន្ធបញ្ឈប់ក្រុមហ៊ុនធ្វើអាជីវកម្មថ្មនៅភ្នំធំរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាបាទលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបញ្ចេញប្រតិកម្មចំពោះឧបករណ៍បំពងសម្លេងលោកយុរដ្ឋមន្ត្រីហ៊ុនសែនដែលចោទលោកថាបានជួលក្រុមហ៊ុនបរទេសមួយតម្លៃ 25,000 ដុល្លារដើម្បីបំផ្លាញសេដ្ឋកិច្ចកម្ពុជានោះថាជារឿងមិនត្រឹមត្រូវឡើយលោកសំរងស៊ីបញ្ជាក់ថារបាយការណ៍របស់កាសែត Asia Times ដែលបានចុះផ្សាយហើយត្រូវបានឧបករណ៍បំពងសម្លេងរបស់លោកហ៊ុនសែនយកទៅចុះផ្សាយបន្តនោះគឺជារឿងមិនត្រឹមត្រូវនិងលំអៀងលោកបញ្ជាក់ថាក្រុមហ៊ុន Berlin Rosen បានសម្ដែងមោទនភាពដែលបានធ្វើជាដៃគូជាមួយចលនាសង្គ្រោះជាតិក្នុងគោលបំណងជួយអំពាវនាវឲ្យប្រជាទាំងអស់នៅទូទាំងពិភពលោកគ្រប់គ្រងលោកក្នុងការជំរុញឲ្យរបបក្រុងភ្នំពេញរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តែប៉ុណ្ណោះមិនមែនដើម្បីបំផ្លាញសេដ្ឋកិច្ចកម្ពុជាដោយការចោទប្រកាន់នោះឡើយទោះជាយ៉ាងនេះក្តីកាលពីខែកញ្ញាឆ្នាំ 2017មានសារបៃធ្លាយមួយបានលាតត្រដាងពីការសន្ទនាតាមសារអេឡិចត្រូនិកឬអ៊ីមែលរវាងមន្ត្រីសំខាន់ៗក្នុងរបបលោកហ៊ុនសែនក្នុងនោះមានកូនប្រុសលោកគឺលោកហ៊ុនម៉ាណែតរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនលោកអូនពាន់មនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរួមទាំងលោកទៀបនីថា អគ្គលេខាធិការនៃគណៈកម្មាធិការរៀបចំការបោះឆ្នោតផងថាជាអ្នកពាក់ព័ន្ធក្នុងការជួលក្រុមហ៊ុនបរទេសមួយគឺក្រុមហ៊ុនអ៊ីស្រាអែលដែលមានឈ្មោះថា Chavis Strategy and Campaign ដើម្បីរៀបចំផែនការសំខាន់ក្នុងការកំទេចគណៈបកប្រឆាំងក្នុងចំណោមសារឆ្លើយឆ្លងទាំងនោះគេឃើញមានសារឆ្លើយឆ្លងរបស់ជនជាតិប៉ាគីស្ថានម្នាក់ឈ្មោះ Joseph Matthew ដែលគេដឹងថាជានាយកមជ្ឈមណ្ឌលសិក្សាអាស៊ានហើយដែលតែងនិយាយសរសើរពីការដឹកនាំ របស់លោកហ៊ុនសែនឬនិយាយការពារលោកហ៊ុនសែនពីការរិះគន់របស់សហគមន៍អន្តរជាតិនោះលោកបានសរសេរស្នើឲ្យលោកហ៊ុនម៉ាណែតកូនលោកហ៊ុនសែនជួយលោកក្នុងការទទួលបានសញ្ជាតិកម្ពុជាជនជាតិប៉ាគីស្ថានដែលមានភរិយាជាជនជាតិខ្មែររូបនេះក៏បានអរគុណលោកហ៊ុនម៉ាណែតដែលបានជួយធ្វើឲ្យបំណងរបស់លោកបានសម្រេចលោក Joseph បានសរសើរលោកហ៊ុនម៉ាណែតហើយបានសន្យាថានឹងជួយកិច្ចការរបស់លោកហ៊ុនម៉ាណែតនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ក្នុងនោះមានការរៀបចំយុទ្ធសាស្ត្រដើម្បីទទួលបានជ័យជំនះសម្រាប់ការបោះឆ្នោតក្នុងឆ្នាំ2017និង2018ក៏ប៉ុន្តែសារសន្ទនាបៃធ្លាយនេះត្រូវបានលោកហងពុធាធ្លាប់បានបដិសេធ បាទទោះបីជាយ៉ាងនេះក្តីនៅទីបំផុតគណៈបកសង្គ្រោះជាតិត្រូវបានរបបក្រុងភ្នំពេញកំទេចឬរំលាយចោលកាលពីថ្ងៃទី 16 ខែវិច្ឆិកាឆ្នាំ2017និងចាប់លោកកឹមសុខាប្រធានគណៈបកប្រឆាំងដាក់ពន្ធនាគារក្រោយពីការរំលាយបកប្រឆាំងនេះលោកសំរងស៊ីបានប្រកាសហក់ជួលនយោបាយវិញភ្លាមហើយបានបង្កើតចលនាមួយដែលគេឲ្យឈ្មោះថាចលនាសង្គ្រោះជាតិដើម្បីទាមទារឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមការបោះឆ្នោតឆ្នាំ 2017នេះវិញលោកសំរងស៊ី
ដែលបានជួយឲ្យសម្រេចគោលបំណងរបស់ខ្លួនដើម្បីទទួលបានមកវិញនៅប្រជាធិបតេយ្យនៅកម្ពុជាហើយថារបបរបស់ក្រុងភ្នំពេញកំពុងស្ថិតក្នុងភាពអសង្ឃឹមលើពីនេះទៅទៀតលោកអាអាងថាចលនាសង្គ្រោះជាតិកំពុងបោះជំហានទៅមុខដោយសកម្មភាពថ្មីដែលធ្វើឲ្យសកម្មភាពឃើញក្នុងពេលឆាប់ៗនេះបាទឥឡូវនេះខ្ញុំបាទមានភ្ជាប់ប្រព័ន្ធវីដេអូស្កេតទៅលោកសំរងស៊ីដើម្បីឲ្យលោកបកស្រាយបន្ថែមបាទខ្ញុំបាទសូមជម្រាបសួរល
ថ្ងៃនេះតាក់ទងនឹងលោកមានច្រើនដែលខ្ញុំសូមការអនុញ្ញាតដើម្បីធ្វើបទសម្ភាសន៍តាមវីដេអូស្កាយបនេះរឿងទី1គឺតាក់ទងនឹងព័ត៌មានបៃធ្លាយចេញពីអេស៊ីធាយមដែលបានបញ្ជាក់ថាខាងចលនាសង្គ្រោះជាតិនឹងបានចុះហត្ថលេខាធ្វើកងត្រាមួយជាមួយក្រុមហ៊ុនបរទេសដែលមានឈ្មោះថា បឺលីនរូសិនហើយក្រុមហ៊ុនបឺលីនរូសិននេះមានភារកិច្ចក្នុងការជួយផ្សព្វផ្សាយព័ត៌មានពីចលនារបស់សង្គ្រោះជាតិនឹងឲ្យទៅបរទេសបានដឹងហើយក្នុងទឹកប្រាក់នឹង การได้ชูลกรมหุ่นนี่ได้มีตำไรตึกประปีแสนประเมินนี่ถือเอาค่อยขาดเศรษฐกิจดาวประเทศกัมพูชาตาลูกบอกสายอย่างนั้นได้บัดผมขมิ้นเอาไว้ละบางเทปอดมิ้นจะออกรู้สักแต่เชียร์ปอดมิ้นได้สับสายเชียร์สาธารณะขณะว่าสังคุชิตหายอะไรนี่มีจารณาสังคุชิต คนไทยไปเรื่องนี้จะเจ็ดคือมีการตัดตัวสควอลให้ความตัวตัวบางการความตัวอย่างทมเทงปีสำนักมัดเยื่อตู้จำไปพบโลกได้เกี่ยงมันมาช่วยทมเทงได้จังเกี่ยช่วยเยื่อเอาเยื่อโรคเนี่ยได้มีปัจจัยกติก ក្នុងការតាក់ទងតំណាក់តំណងសាធារណៈមានជំនាញខាងការសរសេរអត្ថបទជាភាសាអង់គ្លេសហើយមានការតំណាក់តំណងមានបទពិសោធន៍ជាមួយអ្នកដែលមានឥទ្ធិពលក្នុងទូទាំងពិភពលោកយើងអត់មានអ្វីគួរឲ្យអ្នកណាព្រួយបារម្ភទេផ្ទុយទៅវិញមានតែលោកហ៊ុនសែនទេព្រួយបារម្ភពីព្រោះ គាត់ឃើញថាឥឡូវនេះយើងមានមជ្ឈបាយយើងមានមជ្ឈបាយច្រើនយើងមិនមែនឯកោទេដោយសារលោកហ៊ុនសែនធ្វើអាក្រក់គាត់បំភ្លេចបំផ្លាញជាតិគាត់ធ្វើបាបប្រជាជាតិខ្មែរគាត់សម្លាប់ដាក់ជាតិប្រជាធិបតេយ្យដូច្នេះមានគេអាណិតប្រជាជាតិខ្មែរជាច្រើនហើយគេក៏បែរមកជួយគ្រប់គ្រងចលនាសង្គ្រោះជាតិឲ្យចលនាសង្គ្រោះជាតិនេះ មានមជ្ឈបាយទាំងធនធានមនុស្សមានមជ្ឈបាយទាំងហេរញ្ញវត្ថុដើម្បីយើងបំពេញការងារយើងប្រកបដោយជោគជ័យ បាទអ្វីដែលប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាលោកជួលក្រុមហ៊ុននិងរយៈពេល6ខែអស់ប្រាក់ជាង2សែននឹងហើយដែលធ្វើឲ្យខូចខាតប្រទេសជាតិនឹងប្រហែលជាគេចង់សម្ដៅថាគឺជាយុទ្ធនាការមួយដើម្បីគៀងគងអន្តរជាតិនឹងដើម្បីបញ្ឈប់ការផ្ដល់ជំនួយបញ្ឈប់ការធ្វើពាណិជ្ជកម្មនៅប្រទេសកម្ពុជាតើអញ្ចឹងមែនទេលោកបាទអ្នកដែលធ្វើឲ្យខូចខាតផលប្រយោជន៍ជាតិធំធេងជាងគេ អ្នកដែលបំផ្លាញប្រទេសកម្ពុជាតែម្ដងគឺលោកហ៊ុនសែននេះតែម្ដងអ្នកណាក៏ដឹងដែរគាត់លក់ខ្ទិចលក់ខ្ទីអស់អ្វីដែលមានតម្លៃដែលជាទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរាជគឺគាត់លក់ឲ្យគេអស់ហើយដីធ្លីស្រែចម្ការព្រៃឈើបឹងបួស្ទឹងទន្លេរ៉ែភ្នំរហូតដល់ឆ្នេរសមុទ្ររហូតដល់កោះ គឺគាត់លួចពីជាតិគាត់លួចពីរាជគាត់យកទៅលក់ឲ្យក្រុមហ៊ុនឯកជនក្រុមហ៊ុនបរទេសឥឡូវនេះមានចិនមានយួនចូលមកធ្វើឲ្យប្រជាជាតិខ្មែរបារម្ភណាយើងជាជនជាតិខ្មែរកើតនៅលើទឹកដីខ្មែរយើងដូចជាមានអារម្មណ៍ថាយើងឥឡូវនឹងចាប់ដើមខ្លាយទៅជាជនជាតិភាគតិច
នៅលើទឹកដីកំណើតរបស់យើងដោយសារណាស់ដោយសារហ៊ុនសែនគាត់នាំជួនគាត់នាំចិនចូលមកធ្វើអាណានិគមនិយមមកលើទឹកដីប្រទេសកម្ពុជាដូច្នេះយើងត្រូវតែប្រតិកម្មកូនខ្មែរទាំងអស់ត្រូវតែរួបរួមគ្នាដើម្បីសង្គ្រោះជាតិយើងដើម្បីបញ្ចប់អំណាចផ្ដាច់ការអំណាចពុករលួយអំណាចបំភ្លេចបំផ្លាញជាតិរបស់លោកហ៊ុនសែននេះ បាទលោកសំរងស៊ីខ្ញុំក៏បានអានអត្ថបទដែល Asia Time នឹងបានចុះផ្សាយដែរអត្ថបទនឹងក្រៅតែពីបង្ហាញឲ្យដឹងថាលោកបានយកប្រាក់ជាង 2សែនដុល្លារដើម្បីទៅជួលក្រុមហ៊ុននឹងដើម្បីឲ្យជួយផ្សព្វផ្សាយព័ត៌មាននឹងក៏បានអ្នកនិពន្ធនឹងបានសរសេរថាតាមពិតទៅចលនាសង្គ្រោះជាតិរបស់លោកដែលដាក់កម្មវិធី 2 ដែលបំពេញដោយអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិមានទាំងចលនាសង្គ្រោះជាតិផងដែរនោះការងារដែលយើងកំពុងតែបំពេញនោះកំពុងតែទទួលជោគជ័យជាបណ្ដាបណ្ដាហើយអំបញ្ញមិញនេះលោកជុនច័ន្ទវត្តបានផ្សព្វផ្សាយព័ត៌មានថាក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហជីវជាតិនៅទីក្រុងហ្សឺណែវ កាលពីម្សិលមិញថ្ងៃ26ខែមីនាឆ្នាំនេះមានប្រទេសសារសប្រាំប្រទេសក្នុងនោះមានមហាអំណាចប្រទេសធំៗដែលកាន់អធិបតេយ្យទៅប្រទេសក្នុងពិភពលោកគឺគេថ្កោលទោសរបបលោកហ៊ុនសែនថារបបលោកហ៊ុនសែននេះធ្វើឲ្យប្រទេសកម្ពុជាដើរថយក្រោយជាពិសេសក្នុងវិស័យនយោបាយវិស័យប្រជាធិបតេយ្យពលរដ្ឋលោកហ៊ុនសែនកំពុងតែសម្លាប់លទ្ធិប្រជាធិបតេយ្យដែលផ្ទុយ ពីអ្វីដែលមានចៃក្នុងកិច្ចប្រឹងប្រែងទីក្រុងប៉ារីហើយគេបញ្ជាក់យ៉ាងច្បាស់ប្រាប់លោកហ៊ុនសែនវិញថាកុំសង្ឃឹមថាគេទទួលស្គាល់រដ្ឋាភិបាលគាត់របបគាត់ក្រោយពីការបោះឆ្នោតឆ្នាំ2018បើគាត់មិនដោះលែងលោកកឹមសុខាជាមុនសិនបើគាត់មិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិ ចូលរួមក្នុងការបោះឆ្នោតជាមុនសិនបើគាត់បោះឆ្នោតលេងសើចតែគ្នាគាត់តែបពួកគាត់ប្រមាណអ្នកនឹងអត់ណាណាគឺទទួលស្គាល់ការបោះឆ្នោតបែបហ្នឹងទេហើយគេអត់ទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតលេងសើចបែបហ្នឹងទេហើយគេក៏មិនទទួលស្គាល់រដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតលេងសើចបែបហ្នឹងទេនេះជាការប្រមានយ៉ាងខ្លាំង ពីសហគមន៍អន្តរជាតិមិនដែលមានការប្រមានការរៀបចំកោតទោសមិនមែនតែកោតទោសទេគឺដាក់ទណ្ឌកម្មដល់កម្រិតនឹងទេនឹងហើយដែលបង្ហាញពីជោគជ័យនៃចលនាសង្គ្រោះជាតិចលនាសង្គ្រោះជាតិគឺចូលរួមក្នុងការងារទាំងអស់នឹងដើម្បីជំរុញឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធគៀបសង្កត់ឲ្យបង្ខំលោកហ៊ុនសែនឲ្យដោះលែងលោកកឹមសុខាដោះលែងអ្នកទោសនយោបាយទាំងអស់ ហើយឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញដើម្បីចូលរួមក្នុងការបោះឆ្នោតខាងមុខហើយនឹងមានតនកម្មផ្នែកផ្នែកសេដ្ឋកិច្ចផ្នែកហិរញ្ញវត្ថុផ្នែកពាណិជ្ជកម្មហើយតនកម្មទៅលើបុគ្គលជាឯកជនលោកហ៊ុនសែនខ្លួនគាត់ក្រុមគ្រួសារគាត់បពួកគាត់ដៃជើងគាត់អ្នកដែលបានចូលរួមបំផ្លាញសម្រាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមិនហ៊ានមកជន់ដីសហរដ្ឋអាមេរិកមកជន់ដីសហភាពអឺរ៉ុបទេពីព្រោះគេនឹងគេ
ចំណុចនេះគឺជាចំណុចដែលត្រូវតែពិចារណាឲ្យបានច្បាស់លាស់ព្រោះថាការចលនាសង្គ្រោះជាតិបានដាក់ចេញនឹងគឺថាធ្វើយុទ្ធនាការដើម្បីកុំឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកឈប់ប្រើទឹកសុទ្ធវីតាល់ឬមួយក៏ឈប់ប្រើសាំងទេឡានឹងតើលោកសំរងស៊ីមានសេចក្តីរាយការណ៍មកវិញបែបទេថាតើមានប្រសិទ្ធភាពប៉ុណ្ណាដែរបាទ ខ្ញុំដឹងថាប្រជាពលរដ្ឋខ្មែរមួយចំនួនធំមួយផ្នែកនៃប្រជាពលរដ្ឋទូទៅគឺគេបានយល់អំពីសារៈប្រយោជន៍នៃយុទ្ធនាការបែបនេះប៉ុន្តែយុទ្ធនាការបែបនេះគ្រាន់តែជាចំណុចមួយទេក្នុងចំណោមវិធានការជាច្រើន
ដែលយើងកំពុងតែធ្វើការដែលអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធនេះធ្វើឲ្យលោកហ៊ុនសែនព្រួយបារម្ភណាដេកអត់លក់មែនទេដោយដឹងថាមានកងកម្លាំងប្រដាប់អាវុធប៉ូលីសទាហានដែលមិនពេញចិត្តរបបគាត់ហើយប៉ូលីសទាហានទាំងអស់នោះខ្ញុំបានអំពាវនាវថាសូមបងប្អូនកក់ក្នុងជួរកងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាពួកជនប្រជាបើពួកជនប្រជាបញ្ជាឲ្យបង្ក្រាបប្រជាពលរដ្ឋឲ្យបាញ់រះឲ្យបាញ់សម្លាប់ប្រជាពលរដ្ឋដែលធ្វើបាតុកម្មដោយអហិង្សាដោយសន្តិវិធីប្រឆាំងអំណាចប្រជាទាមទារឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីផ្លាស់ប្ដូរជាវិជ្ជមានដើម្បីនាំមកនូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅប្រទេសកម្ពុជាខ្ញុំជឿថាបរិសុទ្ធហ៊ានកងកម្លាំងប្រដាប់អាវុធនោះគឺឥឡូវនេះចាប់ផ្ដើមគិតឡើងវិញហើយមិនស្ដាប់បញ្ជាពួកជនប្រជាទេហើយខ្ញុំអត់មានអ្វីខ្វល់អត់មានអ្វីបារម្ភទេដែលលោកហ៊ុនសែនគាត់ក្តៅក្រហាយគាត់ឲ្យតុលាការអាយ៉ងរបស់គាត់កាត់ទោសខ្ញុំកាត់ទោសម្ដងជាឲ្យខ្ញុំមានទោសដល់ណាទេប៉ុន្តែខ្ញុំអត់ឈឺក្បាលទេដោយសារគាត់ភ័យហើយអំពីប្រសិទ្ធភាពនៃសេចក្តីអំពាវនាវរបស់ខ្ញុំក្នុងនាមចលនាសង្គ្រោះជាតិឲ្យកងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាពួកជនប្រជាជាតិហើយផ្ទុយទៅវិញកុំឈរខាងពួកជនប្រជាឲ្យឈរខាងប្រជារាស្ត្រស្លូតត្រង់វិញដែលកំពុងតែជៀនទាឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញនៅប្រទេសកម្ពុជាបាទអរគុណឥឡូវនេះខ្ញុំចង់ងាកសួរបានលោកសំរងស៊ីបានលើកអំពីរឿងការតឡាការកាត់ទោសអីលោកម្ដងជាពីរដងនឹងថ្ងៃនេះលោកបានជ្រាបហើយនៅថ្ងៃទី22ខែមីនានេះមានតំណាងអัยការសាលាដំបងរាជធានីភ្នំពេញនឹងចេញដីកាកោះហៅលោកមួយទៀតហើយហើយហៅនឹងឲ្យចូលទៅបំភ្លឺនៅថ្ងៃទី7ខែឧសភាក្នុងបទចោតមួយគឺជាប់ពាក់ព័ន្ធទៅនឹងការចោតប្រកាន់ថាលោកសំរងស៊ីបានចុះកិច្ចព្រមព្រៀងជាសម្ងាត់កាត់ទឹកដីកម្ពុជាចំនួន4ខេត្តទៅឲ្យជនជាតិដើមភាគតិចម៉ុងតាញាដែលមានមេដឹកនាំជាជនជាតិដើមភាគតិចម៉ុងតាញាឬគេហៅថាដេកានុងតំណាងដោយលោកម្នាក់ឈ្មោះកុកសហើយការដែលគេចោតទៅចុះហត្ថលេខានឹងគឺធ្វើឡើងតាំងពីថ្ងៃទី14ខែមេសាឆ្នាំ2013ហើយការនឹងតាមពិតនឹងគេយកទៅបិទនៅពីមុខទីស្នាក់ការគណៈបក្សសង្គ្រោះជាតិនឹងដែលនៅអីសង្កាត់ចាក់ងរែនឹងរួចទៅហើយតើលោកសំរងស៊ីមានប្រតិកម្មបែបណាដែរហើយលោកបកស្រាយបែបណាដែរចំពោះការចោទប្រកាន់នេះលោកប្រកាសជាបានចុះហត្ថលេខាបកគលខេត្តខ្មែរ4ទៅឲ្យបរទេសយ៉ាងម៉េចទេបាទការចោទប្រកាន់នេះគឺជាការចោទប្រកាន់ពីសំណាក់មនុស្សវិកលចរិតគឺមនុស្សអត់ដឹងអីទាំងអស់ដែលនិយាយបែបនេះសូមឲ្យមើលប្រវត្តិសាស្ត្រប្រទេសកម្ពុជាកាលពីសម័យសង្គមរាស្ត្រនិយមដឹកនាំដោយសម្តេចព្រះនរោត្តមសីហនុសម្តេចព្រះនរោត្តមសីហនុគឺលោកបានជួយជនជាតិដើមភាគតិចនៅខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងក្រចេះដែលយើងហៅថាខ្មែរលើខ្មែរលើជាខ្មែរដូចយើងអ្នកណាដែលកើតនៅលើទឹកដីប្រទេសកម្ពុជាគឺជាជនជាតិខ្មែរខ្មែរលើខ្មែរកណ្ដាលខ្មែរក្រោមគឺជាខ្មែរតែមួយយើងត្រូវតែការពារសិទ្ធិខ្មែរទាំងអស់ឥឡូវបើយើងនិយាយពីខ្មែរលើយើងហៅថាខ្មែរលើផងយើងហៅថាជនជាតិដើមភាគតិចក៏បានយើងហៅថាពាក្យម៉ុងតាញាម៉ុងតាញានឹងមកពីពាក្យបារាំងម៉ុងតាញម៉ុងតាញគឺភ្នំម៉ុងតាញានោះគឺអ្នករស់នៅក្នុងភ្នំលើភ្នំបានគេហៅម៉ុងតាញាហើយពាក្យខ្លះគឺបារាំងជាអ្នកបង្កើតតាសហគមន៍អន្តរជាតិគេនៅតែយកពាក្យដែលបារាំងបង្កើតនឹងយកមកប្រើប្រាស់ថាអ្នករស់នៅតំបន់ភ្នំហើយតំបន់ភ្នំនឹងនៅភូមិភាគអេសានប្រទេសកម្ពុជានឹងគឺមានភ្នំច្រើនហើយមានជនជាតិភាគតិចច្រើនណាស់មានជនជាតិចារាយមានជនជាតិភ្នងមានជនជាតិគ្រឹងមានជនជាតិទំពួនដូច្នេះជនជាតិទាំងអស់នឹងគឺជាខ្មែរយើងត្រូវតែគោរពសិទ្ធិអ្នកទាំងអស់នឹងឲ្យគេមានសិទ្ធិហើយមានលទ្ធភាពមានមជ្ឈបាយរស់តាមទំនៀមទម្លាប់របស់គេគេមានវប្បធម៌របស់គេគេមានអត្តសញ្ញាណរបស់គេគេមានទម្លាប់រស់នៅរបស់គេយើងត្រូវតែគោរពទម្លាប់
วัดปะทอดหรือบอกเกย์ใต้หรือบอกหรือคนซานี้ตื้อทัวร์บ้าพวกจนเจียดดามเพียติดแต่กับบังพลานเปรย์ชุดที่ที่จนเจียดดามเพียติดนี่คือรู้เนื้อดอกบอลพนุ่มดอกบอลเปรย์เมื่อยังกับบังพลานเปรย์เชื่อออกตาเอาเนื้อรู้เนื้อยางโดยเหมือนได้มันไอรู้เนื้อตามถึงยิ่งถึงรอบพวกวัดบ้านได้พวกวัดรอบแต่รู้เนื้อขนมเปรย์ให้เลือกนุ่มให้อะไรนี่มันเริ่มจากกับ ไปเชื่อในพวกวัดรู้เนื้อในวัดอาศัยจีบพี่บอกว่ากวัดคืออาศัยไปเชื่อนู้คือเกมันเริ่มแต่กลับไปเชื่อที่คือยกได้วัดแทนที่ลูกคนสร้างบ้านน้อมเอากรมคนไอ้เกิดจนกรมคนบอร์ดเตชิไปใช้กรมคนยวนมีแต่กองตัวยวนได้กล่าวพระกรมคนวิญญาณไอ้เกิดจนมาปฏิบัติเวียดนามนู้นเป็นมันจะฉีกกองตัวปฏิบัติเวียดนามในปีคร้อย ไฮเหมือนคนสร้างโดยสร้างหลุมคนสร้างปกุลเกี่ยวซ้ำปะเทียนป่ามันชั้นกับอุศปมวนชั้นเอาแต่กองตอบยวนกรองรูปเทียบกรมคนวิญญาณบาร์เตกรมคนวิญญาณยวนนั่นคือหลุมคนสร้างจิตจนควักเชียดไปพวกกองตอบอาจจะเกย์แต่บอกตีตังกะไรนะคือเกย์ยกตีตังนู้นเธอเชียดตึกได้กี่ไฮไฮซัวเมื่อขมายืนตะระกนักกะรีตามเมียนหินเมียนแอก แต่เมื่อดอกบอลได้กองตอบยวนกรุบกรองเกี่ยวเอาเยื่อแต่ดาเล่สอบไปแต่เมื่อปีจังไงก็เกี่ยวมันเอาเยื่อแต่เมื่อได้โดยใช้หลุมคนสร้างเชี่ยสร้างบานกัดตึกได้ประเทศกัมพูชาบุตรไทยท่อมในไทยรัฐนาการีมดลกะรีเอาเจอประเทศเวียดนามจะให้ดังให้เดี๋ยวหาท้าของเปื้อกบักเชี่ย จงพวกเขี้ยมเขี้ยมทุกโดยเอาไว้ได้สำหรับยังต้องดำเสียลูกบานเฟื้อคือบานเอาดำไล่ให้กาเพี้ยจนเจ็ดดามเกติให้อะไรนี่เป็นยังอ่านว่าเจ้าการเงาะบานสำเร็จยืนเตาแต่อ่านว่าโกลกาวิมัจจิกาวิมัจจิกานั่นคือยืนเตาเต้เสร็จสำไรคละ แต่จะต้องนึ่งที่แบบเพียบรู้เนื้อประจำไทยเนื้อถนัดมูลฐานรู้ยืนตรึงรอเสร็จสำไรเอาอย่างใดรู้เนื้อตามแบบวันไหนมวยหนึ่งมวยไข่หนึ่งมวยหนึ่งมวยเอาเกี่ยมเงินเสร็จสำไรทั่วเสร็จได้สำไรจะต้องจะนึ่งที่แบบเพียบประจำไทยเราบอกกุ๊กเกย์นั่งให้เดี๋ยวท่าดีมาจากกาปัญญาเดินไปเจอกัมพูชาสับไทยที่มาจากกาอัดเมียนเต้และที่ไปเจอจับปัตย์ก็เมียนได้ดีมาจากกาให้และที่ไปเจอจับปัตย์เราแต่ได้ตึงตึงเพียงเราทราบแต่อัดและที่ไปเจอจับปัตย์ก็อัด
ក៏គុណលោកសំរងស៊ីដែលបានបកស្រាយចំណុចនេះនៅមានចំណុចមួយទៀតនៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលដែលទៅប្រជុំកម្ពូលជាមួយនឹងអាស៊ានអូស្ត្រាលីនឹងហើយលោកបានមានប្រសាសន៍ថាការធ្វើនយោបាយរបស់លោកសំរងស៊ីនឹងធ្វើមិនកើតទេពីព្រោះថាមិនមានចិត្តខន្តីសោះទន្ទឹមនឹងចង់ជួបចរចាជាមួយនឹងលោកហ៊ុនសែននឹងក៏ចាប់ផ្ដើមប្រឆេះឲ្យមានការធ្វើបាតកម្ម ដល់ទីមួយឯជាដើមដែលធ្វើឲ្យលោកកាន់តែខឹងទៅហើយក៏តាំងចិត្តថាលែងតែចេះចរចាអីជាមួយនឹងលោកសំរងស៊ីទៀតហើយតើលោកបកស្រាយតបទៅវិញយ៉ាងម៉េចដែរចំណុចនេះបាទខ្ញុំសូមឲ្យលោកហ៊ុនសែនបើកភ្នែកបើកភ្នែកឲ្យធំបើកភ្នែកទី២ដើម្បីមើលការពិតបើជារៀនខ្មែរដែលស្អប់គាត់ដែលមិនពេញចិត្តទង្វើរបស់គាត់ ទូទាំងប្រទេសទូទាំងពិភពលោកមិនមែនមានតែរូបខ្ញុំសំរងស៊ីម្នាក់ទេប្រជាពលរដ្ឋក្រៅកហៅកន្លែងណាធ្វើបាតកម្មកន្លែងណាតវ៉ាកន្លែងណាសូម្បីតែដឹករូបគាត់កន្លែងណាគាត់ចោទប្រកាន់ថាសំរងស៊ីពីមុនកាលខ្ញុំធ្វើជាប្រធានគណៈបកប្រឆាំងប្រធានគណៈបកសង្គ្រោះជាតិគាត់ថាគាត់មានមូលដ្ឋានថាខ្ញុំជាអ្នកបញ្ជាខ្ញុំនឹងជាមេធំពីក្រោយ ถ้าเรื่องเชื่อมเมียนตัวในที่ไอเดียเชื่อมเมียนเคยจีบเทียนคณะปะสองครูเชียนนะกวัดอาสักกวัดรมเลียคณะปะสองครูเชียนบัตรหายเรื่องไอเมียนนักเชื่อมในที่คราวยอชนเชียนขมายรอบเลียนเนี่ยแต่ต่อว่าประชังกวัดกวัดนั้นคือกวัดรกเล่กวัดดังทักกิสอบกวัดตูจางประเทศหายกวัดมาไปมารอบเรื่องแต่เชื่อมมาในไอ เชื่อมมันจะไม่บอกใครด้วยปีนั้นเต้สมเอาไปจีบรอดขมาย
ហើយជាពិសេសអ្នកដែលចូលរួមក្នុងបាតកម្មតវ៉ាប្រឆាំងលោកហ៊ុនសែនទាំងប៉ុន្មានតែមានតែទទួលការណែនាំការលើកទឹកចិត្តពីសំរងស៊ីទេអត់ទេជួយទៅវិញខ្មែរយើងច្រើនណាស់ប្រាប់ខ្ញុំវិញថាសូមកុំសក់សូមឲ្យសំរងស៊ីឯងចូលរួមឲ្យសោះសូមកុំឲ្យមកចូលឲ្យចិត្តទៅឲ្យសោះតែខំហ៊ុនសែនចោលថាសំរងស៊ីឯងនៅពីក្រោយពួកយើងហើយ តែអ្នកនេះគេធ្វើបាតកម្មគេធ្វើដោយខ្លួនគេដោយចិត្តរបស់គេសុខសាន្តតែប៉ុណ្ណោះបាទហើយឥឡូវនេះបើសិនជាជ្រុលជាលោកនាយករដ្ឋមន្ត្រីចោតប្រកាសឲ្យឆ្លើយដាច់អហង្ការថាលែងជួបលែងចរចាអីហើយដែលលោកសំរងស៊ីបានធ្វើអំពើខុសឆ្គងមួយប្រឆេះមនុស្សឲ្យធ្វើបាតកម្មដល់ទីងងហ្នឹងតើលោកនឹងព្យាយាមរកវិធីណាទៀតទេដើម្បីមានការចរចាខ្ញុំជឿថាតាមតែ ចង់ចរចាចិត្តទូលាយចិត្តតិចចង់ឲ្យខ្មែរបានសុខចង់ឲ្យខ្មែររស់ចង់ឲ្យខ្មែររុងរឿងអត់ផ្លូវទេលោកហ៊ុនសែនគាត់អត់មានកម្រិតអញ្ចឹងទេគាត់ចង់តែក្រាញអំណាចគាត់លក់ជាតិគាត់លក់ខ្ទេចលក់ខ្ទីគាត់ធ្វើបាបរាជគាត់កាត់ទឹកដីខ្មែរឲ្យទៅបរទេសគាត់នាំចិននាំយួនចូលមកពេញស្រុកឥឡូវនេះ គឺគាត់ធ្វើអីក៏ធ្វើដែរឲ្យតែគាត់បានក្រាញអំណាចពីព្រោះគឺគាត់បាត់អំណាចពេលណាដែលគាត់បាត់អំណាចគាត់ដឹងខ្លួនថាគាត់ប្រជារាស្ត្រខ្មែរនឹងកោតទោសគាត់នឹងដាក់ទោសគាត់ធ្ងន់ណាពីព្រោះគាត់បានធ្វើអំពើអាក្រក់ជាង30ឆ្នាំមកហើយអញ្ចឹងគាត់ត្រូវក្រាញអំណាចអ្នកណាងាប់អីងាប់ទៅគាត់អត់ឈឺក្បាលទេជាតិយើងរលីសាក់សូន្យគាត់អត់ឈឺក្បាលទេឲ្យតែគាត់បានទៅក្រាញអំណាចដូច្នេះកុំសង្ឃឹមចោលឆាជាមួ
quát chết cất mình tích tử hai bữa quát trong ruột quát trong sốc cái ớt thứ bạc quả thế cái bạc lời cái bạc trọ ở quát nó rẽ xa chỉ vứt rẽ xa sở rây thiên rẽ xa thọp sở bắt khá rẽ xa thiết trái thô rồi chứ nè quát miên chọa chanh ta bữa quát nơi tại bậc rứt ổng bơ bây xay khô khơi bạc nâng chết anh nâng quát tật tuôn khó trâu trong buộc ở viết xa rồi bạc quát tâu តើតើតួលខុសត្រូវបែបណាបើគាត់កំពុងតែមានមោទនភាពមួយថ្ងៃមួយថ្ងៃដែលឃោសនារោគសម្លេងឆ្នោតឲ្យគាត់ថាតាំងចិត្តនឹងធ្វើការជាប្រមុខដឹកនាំប្រទេសកម្ពុជានឹងដប់ឆ្នាំទៀតនោះលោកគាត់ធ្វើផែនការគម្រោងរបស់គាត់ប្រកាសគាត់អះអាងតែខ្លួនគាត់ថាគាត់នៅកាន់អំណាចប្រមាណឆ្នាំប្រមាណឆ្នាំប្រមាណអាណត្តិប៉ុន្តែគាត់និយាយអញ្ចឹងនិយាយដោយមនុស្សព្រៃសាយមែនទេ អ្នកណាដែលកាន់អំណាចកាន់អំណាចរយៈពេលប្រមាណឆ្នាំប្រមាណអាណត្តិគឺអាស្រ័យលើប្រជារាស្ត្រមិនមែនអាស្រ័យលើបុគ្គលដែលអះអាងខ្លួនឯងថាខ្លួនហ្នឹងនៅកាន់អំណាចប្រមាណឆ្នាំដល់ណាអានឹងជាការអះអាងរបៀបជួនប្រជាមនុស្សព្រៃផ្សៃបើយើងមានគម្រោងមានផែនការចង់កាន់អំណាចចង់រក្សាអំណាចដល់ប្រមាណឆ្នាំប្រមាណអាណត្តិយើងត្រូវតែធ្វើម៉េចឲ្យប្រជារាស្ត្រគ្រប់គ្រងឲ្យគ្រប់គ្រងយ៉ាងម៉េច មានតែគាំទ្រការតាមរយៈការបោះឆ្នោតតាមរយៈការបោះឆ្នោតត្រឹមត្រូវការបោះឆ្នោតដោយសេរីយុត្តិធម៌ដែលប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិទទួលយកស្គាល់តែឥឡូវគាត់រៀបចំតែការបោះឆ្នោតលេងសើចគាត់ខ្លាចគណៈបកសង្គ្រោះជាតិគាត់ខ្លាចរូបខ្ញុំសំរាសីគាត់ខ្លាចលោកកឹមសុខាដូច្នេះគាត់កំចាត់គូប្រកួតទាំងអស់ อ่านแต่ว่ามีกำลังบ่ายกำลังตอบขนมได้อ่านแต่ว่ามีตลาดกาอ่อนปราบปราบบานตามจัดเอาไปกำจัดกู้ประกวดให้บ่บ่ชนะอัดมีกู้ประกวดตากาบ่ชนะนั้นมีเนยอย่างไม่มีเนยหรือมีดำไล่หรือมีไปเจ้าเอาไปตอแต่ซอกบึกกาบ่ชนะบ่ชนะแต่ครูนปัดให้ยกคณะปักกับไปกับปกคณะปักได้ว่าปักช่วยปีกร้อยดาวไปมองก่อนดำอ้อชะนโย บายหลงอการบอชนอตเป็นเหมือนเมนจิการบอชนอตเหมือนเต็มที่จังเคยท้าลูกคนสร้างเชื่อมนุษย์โดยเชื่อต่ำแท้โดยเชื่อมนุษย์อ่อนนะอ้างแต่อำนาจประชาอ้างแต่กองทัพอ้างแต่ตลาดค้าเป็นแต่เป็นติดที่นี่ช่วงเชื่อท้ากองทัพก็ชกสลับบัญชีก็ได้เมียนแต่พวกทีนี้ก็จะประมาณเนี่ยตรงพวกก็แต่งก็บ่งป้อมแต่เตี้ยนก้นเตี้ยนปุ่นเตี้ยนเวทเตี้ยนจิตที่บ่งพัด
คือเคยท้าอุดมเสน่ห์ในเนื้อเจ็ดสนับจมวยคนสายนู้นเกี่ยนเมียนกับขัดดาวเกี่ยนเมียนกับปะโป้ตาโป้แต่เฮียนยังเคยเนี่ยพวกโป้แต่เฮียนเนื้อรั่วยาระแหมระแหมขวัญแต่ยิ้มได้เอาเก้ขวัญแต่กับเชื่อเอาเก้ขวัญแต่ดักเชื่อเอาเก้ขวัญแต่เอาเก้นั่งเมียนมาโชว์วายช่วยโดกรุบบาดยางเมียนกับปะโป้ ตายโกนแต่เฮียนนั่นคราวเป็นเดียร์จังเข้มอ่ำเปลี่ยนเนี้ยเอาไอ้โกนแต่เฮียนโกนแต่เฮียนจะเออถ้าเนื้อจึงมวยพวกคนสร้างดานาที่บางคนขโมยขโมยโกนแต่เฮียนก็เป็นเดียร์เจียดเยอะก็หันเฮาโดยเฉพาะส่งบางคนกองกำลังประดับอาวุธมารวมได้จึงมวยนั่งไปเชียร์ประรับไปเชียร์ริสโรทรังตายเตรียมที่เอาเมียนอาทิตย์ไปเชียร์จะไปตายอาทิตย์จะไปตายนั่นคือน้องนอกเนื้อเสียไรเพียบหนึ่งยุทธิทวารสังคมแต่ยิงจังบานจากอ่ะเนี่ยให้ยิงเธอแต่สตาร์ก็จะยุ่ง
ខ្មែរឯងក៏ប្រៃផ្សៃមិនណែឃើញតែអំពើប្រៃផ្សៃគ្រប់ទីកន្លែងគ្រប់ពេលវេលាខ្ញុំបានឆ្លើយទៅគេវិញថាមិនមែនប្រទេសកម្ពុជាមិនមែនប្រជារាស្ត្រខ្មែរទេដែលប្រៃផ្សៃគឺលោកហ៊ុនសែនទេមានតែអ្នកនាំម្នាក់នឹងទេដែលប្រៃផ្សៃហើយបើយើងបន្តឲ្យលោកហ៊ុនសែនដឹកនាំប្រទេសតាមរបៀបប្រៃផ្សៃបែបនឹងគេមើលងាយប្រទេសកម្ពុជាមើលងាយប្រជារាស្ត្រខ្មែរណាស់ពីព្រោះគេថាបើយើងគាត់បើយើងមិនគំនិតរើបំ
ឲ្យ ប្រជារាស្ត្រ ខ្មែរ យើង រួម គ្នា គ្រប់ មជ្ឈដ្ឋាន ទាំង អស់ ពលរដ្ឋ សាមញ្ញ កម្មករ កសិករ មន្ត្រី រាជការ យុវជន និស្សិត ហើយ ឥឡូវ នេះ ត្រូវ តែ រួម កម្លាំង ជាមួយ កង កម្លាំង ប្រដាប់ អាវុធ តាមបី នាំ មក នៅ ការ ផ្លាស់ ប្ដូរ នៅ ប្រទេស កម្ពុជា ស្ដារ ទាំង ជីវភាព រស់នៅ របស់ យើង ផង ស្ដារ ទាំង កិត្តិយស ប្រទេស ជាតិ យើង ផង ហើយ រៀបចំ ប្រទេស យើង ឲ្យ បាន ល្អ ត្រឹម ត្រូវ ដើម្បី ឲ្យ មាន អនាគត រុង រឿង ភ្លឺ ថ្លា សម្រាប់ កូន ចៅ យើង ទៅ ថ្ងៃ មុខ But Kimbat Sumo Kunluk, Samrek Si, Daban Padal, but some Pier Dal with you as Israel near the training, but Kimbat Sum to Bribli at the Tremnibat. Some Okun, some to give dear. បាល់លូននេះជាទីមេត្រីប្រទេសសាយសប្រាំនៃក្រមព្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិជំរុញឲ្យកម្ពុជាប្រញាប់ស្ដារស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញកុំឲ្យហួសពេលតាន់ព្រោះការបោះឆ្នោតជាតិកាន់តែខិតជិតមកដល់ប្រទេសទាំងសាយសប្រាំនេះព្រមមានថាការបោះឆ្នោតអាចចាត់ទុកថាសេរីត្រឹមត្រូវនិងយុត្តិធម៌បានលុះណាតែរបបលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងលើអង្គការសង្
ប្រទេសសេកូនីសេក្រេតារីការបែបនេះថាជាការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងកម្ពុជាលោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ប្រទេស 45 រួមមានប្រទេសបារាំងកាណាដាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអូស្ត្រាលីជាដើមបានទាមទារពីចំណុចធំៗ ទី 1 គឺទាមទារឲ្យផ្ដល់នីតិសម្បទា ជូនមន្ត្រីជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិទាំងអស់ឡើងវិញរួមមានសមាជិកសភានិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេស ទី 2 ទាមទារឲ្យលុបចោលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលជាដើមហេតុនាំឲ្យរំលាយគណៈបកសង្គ្រោះជាតិនោះ នៅក្នុងសេចក្តីថ្លែងការណ៍រួមមួយកាលពីថ្ងៃទី 21 ខែមីនាម្សិលមិញនេះ ប្រទេសទាំង 45 នោះបានអំពាវនាវឲ្យរបបលោកហ៊ុនសែនប្រញាប់ចាត់វិធានការចាំបាច់នានាមុននឹងអ្វីៗត្រូវហួសពេល សម្រាប់ការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2018ខាងមុខនេះ សេចក្តីថ្លែងការណ៍ដដែលក៏បានសង្កត់ធ្ងន់ថាក្នុងរយៈពេល 25 ឆ្នាំកន្លងទៅនេះ សហគមន៍អន្តរជាតិមានសក្តិទិដ្ឋិនិយមយ៉ាងច្រើនទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលសហគមន៍អន្តរជាតិបានជួយជ្រោមជ្រែងប្រទេសកម្ពុជាយ៉ាងខ្លាំងដើម្បីកសាងលទ្ធិប្រជាធិបតេយ្យមួយជាលទ្ធផលរដ្ឋធម្មនុញ្ញកម្ពុជាបានចែងកំណត់យ៉ាងច្បាស់អំពីកាតព្វកិច្ចរបស់ប្រទេសកម្ពុជាក្នុងការត្រូវតែប្រកាន់ខ្ជាប់តាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីនិងពហុបក្ស សហគមន៍អន្តរជាតិត្រេកអរចំពោះការអភិវឌ្ឍទាំងឡាយក្រោយកិច្ចព្រមព្រៀងនោះក៏ប៉ុន្តែសេចក្តីថ្លែងការណ៍បន្តថាគួរឲ្យសោកស្ដាយណាស់នៅពេលដែលការបោះឆ្នោតជាតិនាថ្ងៃទី 29 ខែកក្កដាឆ្នាំ2018ខាងមុខកាន់តែខិតជិតចូលមកដល់សហគមន៍អន្តរជាតិបែរជាបាត់បង់នូវក្តីសង្ឃឹមនិងការត្រេកអរនោះអស់
ដោយជំនួសមកវិញនៅទុកព្រួយដោយសារតែរបបលោកហ៊ុនសែនធ្វើទុកបុកម្នេញទៅលើសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយតាមរយៈការចាប់ប្រធានគណៈបក្សសង្គ្រោះជាតិនិងសកម្មជនបកប្រឆាំងជាច្រើនរូបទៀតដាក់ពន្ធនាគារការរំលាយគណៈបក្សសង្គ្រោះជាតិនិងបណ្ដេញអង្គការសង្គមស៊ីវិលព្រមទាំងបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើម ទោះជាយ៉ាងនេះក្តីតំណាងរបបលោកហ៊ុនសែននៅឯអង្គការសហប្រជាជាតិការពារចំណាត់ការរបស់របបនេះនិងប្រតិកម្មខ្លាំងៗទៅនឹងសេចក្តីថ្លែងការណ៍រួមនេះលោកណៃសំអល់តំណាងអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវចាត់ទុកថាកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកាលពីថ្ងៃពុធនោះគឺរៀបចំឡើងដើម្បីវាយប្រហារលើប្រទេសកម្ពុជា ជាងនេះទៅទៀតលោកណៃសំអល់បានប្រកាសប្រឆាំងដាច់អហង្ការរាល់កិច្ចប៉ុនប៉ងខុសបែបបទនៅក្នុងការរៀបចំឲ្យមានកិច្ចពិភាក្សាអន្តរកិច្ចប្រជុំពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជានៅមុនកិច្ចប្រជុំទៀងទាត់នៅក្នុងខែមិថុនាឯណោះលោកចាត់ទុកកិច្ចប្រជុំនេះធ្វើឡើងខុសរបៀបវិរៈនិងខុសពីការគ្រោងទុក ទោះជាយ៉ាងណាក៏ដោយអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡាំម៉ុងហៃមានប្រសាសន៍ថាកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនេះធ្វើឡើងត្រឹមត្រូវស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្របពេលដែលប្រទេសកម្ពុជារងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យបែបនេះ ប្រទេសកម្ពុជាយើងគឺមានជាប់ជំពាក់នឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងហើយនៅក្នុងកិច្ចព្រមព្រៀងនេះគេបានចែងថាក្នុងករណីមានការរំលោភយ៉ាងធ្ងន់ធ្ងរលើសិទ្ធិមនុស្សនៅកម្ពុជាភាគីក្នុង កិច្ចព្រមព្រៀងត្រូវស្នើដល់អង្គការមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិដើម្បីសូមឲ្យគេចាត់វិធានការសមស្របដើម្បីទប់ស្កាត់និងលុបបំបាត់ការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនេះដោយចែកការប្រជុំហ្នឹងគឺតែដូចជាត្រឹមត្រូវហើយយ៉ាងហោចណាស់នៅក្នុងកិច្ចប្រឹក្សាកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលប្រទេសកម្ពុជាយើងក៏ចូលរួមដែរជាប្រទេសហត្ថលេខី ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនេះក៏បានទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាបន្ទាន់និងដែលឥតលក្ខខណ្ឌហើយត្រូវដោះលែងរាល់អ្នកទោសនយោបាយទាំងអស់ឲ្យមានសេរីភាពឡើងវិញសេចក្តីថ្លែងការណ៍រួមដែលមានទាំងប្រទេសអូស្ត្រាលីផងនេះបញ្ជាក់ច្បាស់អំពីជំហរប្រទេសអូស្ត្រាលីចំពោះរបបលោកហ៊ុនសែន ពាក់ព័ន្ធទៅនឹងបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាបើទោះបីជាលោកហ៊ុនសែនបានអះអាងផ្ទុយពីនេះនៅក្រៅដំណើរទស្សនកិច្ចទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅឯទីក្រុងស៊ីដនីកាលពីចុងសប្តាហ៍កន្លងទៅនេះយ៉ាងណាក្តីរហូតមកដល់ពេលនេះសម្ពាធពីសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកកាន់តែកើនឡើងសន្ធាប់ជាងមុនទៅលើរបបលោកហ៊ុនសែន ប្រទេសកម្ពុជាពឹងអាស្រ័យយ៉ាងខ្លាំងទៅលើជំនួយបរទេសនិងការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មពីអន្តរជាតិក៏ប៉ុន្តែដោយសារតែស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកាន់តែរីករាលដាលនេះធ្វើឲ្យអន្តរជាតិត្រូវពិចារណាឡើងវិញចំពោះជំនួយនិងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាកាលពីថ្ងៃទី 19ខែមីនាកន្លងទៅនេះខាងតំណាងក្រុមហ៊ុនធំៗរបស់អន្តរជាតិដែលទិញទំនិញពីកម្ពុជាក៏បានព្រមមានរបបលោកហ៊ុនសែនអំពីការធ្លាក់ចុះនៃស្ថានភាពសិទ្ធិមនុស្សដែលប៉ះពាល់ដល់ការសម្រេចចិត្តនៅក្នុងការបន្តអនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់និងទំនិញអនុគ្រោះពន្ធដទៃទៀតទៅទីផ្សារអន្តរជាតិនេះផងដែរបច្ចុប្បន្នអាមេរិកនិងសហភាពអឺរ៉ុបបានលុបចោលជំនួយសម្រាប់ការបោះឆ្នោតទាំងស្រុង ដោយឡែកសហរដ្ឋអាមេរិកបានហាមឃាត់ទិដ្ឋាការមន្ត្រីរបបលោកហ៊ុនសែនមិនឲ្យមកជាន់ទឹកដីអាមេរិកទៀតផងលោកបណ្ឌិតឡាមងហៃចាត់ទុកការទាមទាររបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដើម្បីឲ្យរបបក្រុងភ្នំពេញស្ដារលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងដោះលែងអ្នកទោសនយោបាយនោះថាជាការត្រឹមត្រូវដោយសារកម្ពុជាប្រព្រឹត្តកំហុសទាំងអស់នេះមែនខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋន
ន្តិចទៀតនេះនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីខ្ញុំបាទនឹងមានកិច្ចពិភាក្សាមួយតាក់ទងទៅនឹងព្រឹត្តិការណ៍ដែលកើតឡើងនៅប្រទេសអូស្ត្រាលីនាពេលថ្មីៗនេះមានការធ្វើបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានការរៀបរាប់អំពីពិធីស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមទាំងការរៀបរាប់អំពីការតាំងលំនៅជាថ្មីរបស់ភរិយានិងកូនកូនរបស់លោកបណ្ឌិតកែមលីផងសូមអញ្ជើញលោកនាងរួមចាំទស្សនាកិច្ចពិភាក្សានេះនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមក្រោយការផ្សាយវិទ្យុនាពេលបន្តិចទៀតនេះ
បាទសាលាដំបងរាជធានីភ្នំពេញបានលើកយកសំណុំរឿងដែលអគ្គអនុយុត្តកថាពុនដាប្តឹងម្ចាស់កសែតឌឺកម្ពុជាដេលីពីបតបរិហាគេជាសាធារណមកជំនុំជម្រះក៏ប៉ុន្តែចៅក្រមជំនុំជម្រះមិនបានដេញដោលសួរច្រើនទេដោយហេតុថាឯកសារសំណុំរឿងភាកច្រើនជាភាសាអង់គ្លេសហើយមិនត្រូវបានគេបកប្រែជាភាសាខ្មែរហេតុដូច្នេះប្រធានក្រុមប្រឹក្សាជំនុំជម្រះបានសម្រេចលើក យកសំណុំរឿងនេះទៅបន្តសវនាការនៅថ្ងៃទី12ខែមេសាឆ្នាំ2017អគ្គនាយកដ្ឋានពុនដាកាលពីថ្ងៃទី4កញ្ញាឆ្នាំ2017បានប្តឹងម្ចាស់កាសែតឌឺកម្ពុជាដេលីគឺអ្នកស្រីដេប្រាគ្រីស្ទីលពីបតបរិហាគេដោយសារម្ចាស់កាសែតរូបនេះបានចោទប្រកាន់ទៅលើមន្ត្រីអគ្គនាយកដ្ឋានពុនដាថាជាអ្នកធ្វើឲ្យបែកធ្លាយនៅព័ត៌មានស្តីពីការកំណត់ពុនគឺជាចេតនាចង់ បំបត្តិកសែតមួយនេះអគ្គនាយកដ្ឋានពុនដាលោកគង់វិបុលបានចាត់ទុកការចោទប្រកាន់របស់អ្នកស្រីដេប្រាគ្រីស្ទីលមកលើអគ្កនាយកដ្ឋានពុនដាថាជាការប្រមាថយ៉ាងធ្ងន់ធ្ងរនិងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ស្ថាប័នអ្នកស្រីដេប្រាគ្រីស្ទីលបានបដិសេធមិនធ្វើអត្ថាធិប្បាយលើបញ្ហានេះនៅថ្ងៃព្រហស្បតិ៍ទី22ខែមីនានេះឡើយកសែតភាសាអង់គ្លេស The Cambodia Daily បានបង្ខំចិត្តបិទប្រតិបត្តិការរបស់ខ្លួនកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2017នេះបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបង្ខំឲ្យស្ថាប័នមួយនេះបង់ពន្ធជាង $6 លានអាមេរិកក្រុមប្រជាប្រដ្ឋជាង 300 គ្រួសារ បាទលោកនាងជាទីមេត្រីក្រុមហ៊ុនស្គរអំពើរបស់អង្គការលីយងផាត់នៅខេត្តកោះកុងយល់ព្រមសងដីឲ្យប្រជាពលរដ្ឋនៅស្រុកបូទុមសាគរខេត្តកោះកុងចំនួនជាង 300 គ្រួសារវិញហើយក្រោយពីពលរដ្ឋទាំងនោះបាននាំគ្នាតវ៉ាអស់រយៈពេលជាង 10 ឆ្នាំមកហើយរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសុផារ៉ាប្រកាសថាពលរដ្ឋដែលបានទទួលដីត្រូវចែកជា 2 ក្រុមគឺក្រុម 175 គ្រួសារទទួលបានដីលុយ $2,500 ដុល្លារក្នុងមួយគ្រួសារនិងក្រុម ពលរដ្ឋមានចំនួន 200 គ្រួសារផ្សេងទៀតទទួលបានដី 1 ហិកតាកន្លះអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ក្រុមប្រជាពលរដ្ឋជាង 300 គ្រួសារដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនកោះកុង Plantation និងក្រុមហ៊ុនកោះកុង Sugar របស់លោកលីយ៉ុងផាត់ដែលជាសិទ្ធិបានលបែងឈ្មោះដីនិងជាសមាជិកប្រតិភិរបស់គណៈបកប្រជាជនកម្ពុជាស្ថិតនៅឃុំជីខលលើស្រុកត្រែមអំបិលនិងឃុំកណ្ដាលស្រុកបន្ទុំសាគរខេត្តកោះកុងបានប្រកាសថាពួកគាត់ព្រមទទួលយកដំណោះស្រាយរបស់លោកជាសភារារដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិង ដំណាងបរតក្រមរយចិត្តប្រាំគ្រួសារដែលទទួលបានដីបីហិកតានិងថវិកាពីពាន់ប្រាំរយដុល្លារគឺអ្នកស្រីផាងញឹងបានឲ្យអាស៊ីស្រីដឹងថាពួកគាត់យកព្រមទទួលយកដំណោះស្រាយនិងបានសរសើរលោកជាសភារាថាជារដ្ឋមន្ត្រីដ៏ល្អទោះជាយ៉ាងណាដំណាងបរតរូបនេះទទួលលោកជាសភារាដោះស្រាយសំណងឲ្យបានគ្រប់គ្រប់គ្នាបើទោះជាបរតរងគ្រោះខ្លះបានទទួលសំណងបន្តិចបន្តួចពីក្រុមហ៊ុនក៏ដោយ សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងឲ្យដឹងថាកិច្ចប្រជុំដែលបានរៀបចំឡើងនៅទីស្តីការក្រសួងដែនដីនៅព្រឹកថ្ងៃទី22ខែមីនានេះគឺមានការចូលរួមពីគ្រប់ភាគីទាំងភាគីរដ្ឋាភិបាលភាគីក្រុមហ៊ុនលីយ៉ុងផាត់ប្រជាប្រដ្ឋរងគ្រោះដីធ្លីសង្គមស៊ីវិលនិងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជា ហើយភាគីទាំងពីរក៏បានព្រមព្រៀងគ្នាបញ្ចប់វិវាទនេះជាស្ថាពរក្រសួងដែនដីថាក្រុមហ៊ុនលីយ៉ុងផាត់រ៉ាប់រងផ្ដល់ដីនិងផ្ដល់លុយឲ្យប្រជាពលរដ្ឋមានចំនួនដីធ្លីទាំងនោះដោយក្រុមហ៊ុនយកព្រមកាត់ដីឲ្យរដ្ឋទំហំ 625ហិកតានៅឃុំជីខលលើស្រុកស្រែអំបិលដើម្បីឲ្យរដ្ឋធ្វើប្រទានកម្មជាកម្មសិទ្ធិជូនប្រជាពលរដ្ឋ ចាប់រដ្ឋដែលមានចំនួនដីធ្លីនៅខេត្តកោះកុងជាមួយនឹងក្រុមហ៊ុនលោកអង្គការលីយ៉ុងផាត់អះអាងថាបញ្ហានេះបានកើតឡើងតាំងពីកំឡុងឆ្នាំ 2006 មកម្ល៉េះជាង10ឆ្នាំមកនេះបរដ្ឋអះអាងថាដើម្បីទាមទារដីមកវិញនេះពួកគាត់បានប្រើប្រាស់ការតវ៉ាគ្រប់វិធីសាស្ត្រដោយប្រឈមនឹងការប្រហិង្សានិងតឡាការពីខាងអាជ្ញាធរហើយនឹងក្រុមហ៊ុន
ជំនួសនេះក៏ធ្លាប់ត្រូវបានតំណាងបរិវត្តទៅដឹងក្រុមហ៊ុនដល់តឡាការទីក្រុងឡុងប្រទេសអង់គ្លេសផងដែរ ចាប់រត់ចាត់ទុកការទទួលបានដំណោះស្រាយនៅពេលនេះគឺជាកិច្ចខំប្រឹងប្រែងផ្ទាល់របស់បរិវត្តរងគ្រោះដីធ្លី អ្នកសម្របសម្រួលសមាគមសិទ្ធិនោះអាថោកប្រចាំខេត្តកោះកុងលោកញៀបសំអឿនអបអរសាទរចំពោះដំណោះស្រាយរបស់លោកជាសភារា ក៏ប៉ុន្តែសង្គមស៊ីវិលនៅខេត្តនេះប្រាប់ថាអាជ្ញាធរថ្នាក់ជាតិទើបតែដោះស្រាយបានពីក្រុមប៉ុណ្ណោះគឺនៅសពរដ្ឋក្រុមទី3ដែលមានចំនួនជាង300គ្រួសារបន្ថែមទៀតពីព្រោះថាសមាគមសិទ្ធិនោះអាថោកបានទទួលបណ្ដឹងពីប្រជាពលរដ្ឋដែលមានចំនួនជាង300ហ៊ុនស្គមពៅរបស់លោកអុកញ៉ាលីយ៉ុងផាត់មានចំនួន3ក្រុម យើងឃើញមានការដោះស្រាយពីក្រុមនេះហើយប្រជាពលរដ្ឋក៏ព្រមទទួលយកទាំងអស់គ្នាដូច្នេះនៅមានបញ្ហាតិចតួចដែលមិនទាន់មានការយល់ស្របគ្នាយើងសូមស្នើទៅអាជ្ញាធរពាក់ព័ន្ធជាពិសេសអាជ្ញាធរថ្នាក់ខេត្តនិងថ្នាក់ស្រុកនេះលោកធ្វើពិចារណាពីព្រោះប្រជាពលរដ្ឋទាំង3ក្រុមនេះគឺគាត់ធ្លាប់បានធ្វើសិលាកបាត្រប់គ្នាទាំងអស់ហើយហើយយន្តការនៃការដោះស្រាយចេញមកតែពីក្រុមអញ្ចឹងយើងខ្ញុំ ក៏មិនទាន់ប្រកាសថាពីក្រុមទទួលហើយមួយក្រុមទៀតមិនទាន់ប្រកាសថាសំលោះនឹងត្រូវបានបញ្ចប់នៅឡើយទេលោកញៀបសំអឿនចង់ឃើញលោកជាសភារាដោះស្រាយបញ្ចប់ឲ្យអស់រវាងប្រជាពលរដ្ឋនៅសេសសល់នៅក្នុងក្រុម174គ្រួសារនិងក្រុម200គ្រួសារហើយនឹងបន្តបញ្ចប់ជាមួយនឹងក្រុមប្រជាពលរដ្ឋជាង300គ្រួសារបន្ថែមទៀតទើបចំនួនរបស់ក្រុមហ៊ុនស្គមពៅរបស់លោកអុកញ៉ាលីយ៉ុងផាត់នៅខេត្តកោះកុងនេះត្រូវបានបិទបញ្ចប
hai đàn nâng mình toàn bán tổ tuột đồng lọt sái nâng mình sọc chấp bằng chốc sạc cảm ạp hiếp tàu bán nụ tì. Chàng những khi mạng sự thiên ní, ạ dì xa rây bì rạp tà thiên ní, Washington. Bạn lưu nên những chi tiết mới thấy khi mạng xùm tốt chùm bùa cả rõ ạ rũ ưu phần này bà chạy kết tiết để thưa ở miền cả đạch cạp sai tam propon Facebook. Bạn lưu nên những chi tiết mới thấy chân chiếc đàm phía tạch rũ nơi khùm lưu bầy bí nâng khùm sẵn cài bí sọc chai khai trẻ về hía. Ông biêu vinh yêu ơi ạ nhà thổ khách xa rào chi riêu rộng mù là hẹt để thưa ở cô rộ bó nẹ phùm ngóp nâng bắt chi bần tò ở chiêng hốc sọc cà bà chạp tăng bì khai cùm phẹ rộ hột mộc. Nẹ phùm khắp bàn tùm lẹ cầm hốc từ lưu cầm hôn สัมปทานเศรษฐกิจจันชุมเฮงฟูได้มีจุ่มกาอำเภอหุ้มปอดดอมบอนกอดรูนเนอร์สู่มาเจอในเรื่องนี้สำหรับสกเดริการะบอลลูกมีนฤทธิ์ชุ่มเป็นเรื่องนี้สหคมรูนเนอร์คมสังกายปีเอาดังท่าอัญญาโทมูลฐานนั่งมนตรีจำเนียนเนอร์มันตวนจ่อสาวเชียวโรคมูลฐานในปาตพิมพ์นี้นั่นลอยตีเนอร์ซีลสไงตีมาเผยปีแคมินาประตูใบเชียร์เนี่ยพุ่มบ้านจูนดำนังเตยจิจารันสากใดลูกท่า จับตังปีเมียนวัตเมียนกรมหุ่นสัมปทานเศรษฐกิจจันชมเฮงฟูวินยุกเนื้อดมมันุการในโกงวบก็กราดเฉียงรอชนำดำนางสะคุมรูนเอาภูมิสมบูคุมลูกเปรย์เชอร์ปีลูกจมสะเพื่อเอาดังในไงตีมาเผยปีมีนาธาเนี่ยพุ่มจองเอาอัญญาโทรมาโชว์ใบกาปีก็มาเอาการเมียนการในนี้ในชนำกราวกราวติดปลูกปาตะเพียมนี้บันการล้างเฉียงรอชนำ เอาอย่างยาโถเนื้อใจมันตัวอายรองแหน่แปะป่อนเอาหมดตะตัวคอเตอร์เนื้อลอยตีลูกท่าเนื้อมลงคายมินานี้โก้เนี่ยภูมิจีงมาเผยขบาลบานงบจีบมันต่อมันตัวเนื้อมวยจำนวนเตี้ยบานบัดบังกออเมียนกาปะป้อดาวจีบผีบเนื้อมุกระบอระบะปูกวดเลือกปีนี้เตี้ยเนี่ยภูมิคลาบานแต่ดาวตีตังโกงงบนู่ประเทศเคยตึกทล็อกนึงตึกตะเปียงคลาเนื้อจวบจำกามเปิดกรมหุ่นเมียนสารจีดปุลจังกบงดาวตะโก งบประมาณเดียบเราเงาะปีงานงบบุยเดียบไอ้งบบุยตอนโทษหรือทางสะสมยิ่งเกิดมีการเคยเหนื่อยเกี่ยวกับเรื่องได้ขนมเต็มเลยหมดหลายสัญญาเลยเกี่ยวกับนกไอ้ที่มีปุ่นสักตัวไอ้เนี่ยอาซีสไรมันตอนอาเจตองกรมหุ่นสัมปทานเศรษฐกิจเฮงฟูดำใบชลายต่อปัญหานี้ในลายเตในไงปะหัวตีมาเผยปีแค่มีนานี้ เมคมสังกายปีลูกเขียวเย็นเลือกลางถ่าอัญญาโทคมบรรจัดเอาเมพุ่มสรองตนนั่นเองหนึ่งทัวร์ใบกาจูนธนาเลยเฮาอยากอภิบาลสรกบานจ่อปีนัดเรื่องนี้พองได้จำในรัฐพอลอย่างนั้นอัญญาโทจำเนียงกุมปงเสือบังเกตนั่นเลยลูกถ่าจับตังปีดามคายกุมแพะพระโหดมาตุลเปนี่กูรบบอเนี่ยพุ่มในขนมคมสังกายงวบจีบันตอบันตบเอาหาสปรามขบาล ไอ้ไงในไอ้ทางอาบาสรบกวนไอ้เจ้าตัวไอ้ดอกสายนะถ้าบ้าไอ้เจ้าก็สังเกตมูลให้ได้บรรดาบอปีไอ้กาไอ้เวฟูลซามปุ่นไอ้เกี่ยมกับช่วยทุนตรากรมช่วยดาวจีบุรุษทางใดบ้าง
មន្ត្រីសម្របសម្រួលផ្នែកតស៊ូមតិនៃអង្គការពន្លកខ្មែរខេត្តព្រះវិហារលោកប៉ឹកសុភ័ណ្ឌយល់ថាអញ្ញាធិគួរស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីរងមូលហេតុជាក់លាក់មួយជំរុញឲ្យមានអ្នកទទួលខុសត្រូវនិងស្វែងរកវិធីបញ្ឈប់កុំឲ្យកើតមានបាតុភូតនេះនាពេលក្រោយៗទៀតលោកថាអញ្ញាធិត្រូវតែស្រាវជ្រាវរកបុគ្គលដែលពាក់ព័ន្ធករណីនេះឲ្យមកទទួលខុសត្រូវនៅចំពោះមុខច្បាប់ត្រូវតែធ្វើការសិក្សាឲ្យជាក់លាក់បានវាដឹងលទ្ធផលច្បាស់លាស់កុំឲ្យណែម្នាក់ថាអញ្ចេះភាគីនេះថាអញ្ចេះភាគីនេះថាអញ្ចោះហើយទីបំផុតគូសត្វពីអណៈរបស់អ្នកភូមិនៅតែស្លាប់ដដែលអានឹងវាធ្វើឲ្យខាតបង់ទៅកាន់តែធ្ងន់ធ្ងរដល់គេហៅមជ្ឈបាយប្រកបរបរទើសឯចំការរបស់ប្រជាពលរដ្ឋយើងទេបាទលោកប៉ឹកសុភ័ណ្ឌបានថែមថាកន្លងទៅអ្នកភូមិរងគ្រោះបញ្ហានេះពុំត្រូវបានអាជ្ញាធរជំនាញបង្ហាញមូលហេតុដើម្បីរងអ្នកពាក់ព័ន្ធឲ្យមកទទួលខុសត្រូវនោះទេបង្កឲ្យបាតុភូតអាក្រក់នេះនៅតែកើតមានឥតឈប់ឈរកាលពីឆ្នាំ2017ក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចហេងហ្វូបានបង្ហូរជាតិពុលឬកាកសំណល់ចូលទឹកអូរនិងបឹងបួមួយចំនួនបណ្ដាលឲ្យងាប់ត្រីរាប់ម៉ឺនក្បាលនិងប៉ះពាល់គុណភាពទឹកនិងជីវភាពរស់នៅរបស់ពលរដ្ឋរីឯក្រសួងបរិស្ថានបានចុះទៅស្រាវជ្រាវរកមូលហេតុបាតុភូតនេះដោយបានជំរុញឲ្យក្រុមហ៊ុនបញ្ឈប់ជាបន្ទាន់សហគមន៍ថាករណីគោងាប់បែបនេះពុំមែនកើតឡើងតែឃុំសង្កែ2ប៉ុណ្ណោះទេរីឯឃុំមលូព្រៃ2ស្រុកឆែបក៏មានសេចក្តីរាយការណ៍ដែរថាគោអ្នកភូមិងាប់5ក្បាលនិងបាត់ខ្លួន7ក្បាលកាលពីពេលថ្មីៗនេះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅម៉ោង 8:35 នាទីនេះពេលបន្តិចទៀតនេះខ្ញុំបាទនឹងមានកិច្ចពិភាក្សាមួយតាក់ទងទៅនឹងព្រឹត្តិការណ៍ដែលកើតឡើងនៅប្រទេសអូស្ត្រាលីនាពេលថ្មីៗនេះគឺមានការធ្វើបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិធីស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមទាំងមានការពិភាក្សាអំពីការតាំងលំនៅជាថ្មីរបស់ភរិយានិងកូនកូនរបស់លោកបណ្ឌិតកែមលីផងបាទសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាកិច្ចពិភាក្សានេះនៅក្នុងការផ្សាយទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមក្រោយការផ្សាយវិទ្យុនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងពេលនេះកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅជើងភ្នំធំស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យទទូចឲ្យរបបលោកហ៊ុនសែនបញ្ឈប់សកម្មភាពក្រុមហ៊ុនធ្វើអាជីវកម្មកិនថ្មនៅភ្នំធំជាបន្ទាន់អ្នកភូមិអះអាងថាក្រុមហ៊ុនដែលកំពុងធ្វើអាជីវកម្មនេះបានបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់ការរស់នៅរបស់ពួកគាត់និងកំពុងធ្វើឲ្យហិនហោចភ្នំធម្មជាតិព្រមទាំងធ្វើឲ្យអ្នកស្រុកបាត់បង់អត្ថប្រយោជន៍ក្នុងការរកប្រាក់ចំណូលពីអនុផលព្រៃរបស់ភ្នំនោះទាំងស្រុងទៀតផងលោកជាតិចំណានរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington ប្រជាពលរដ្ឋរស់នៅជាប់ចង្កេះភ្នំធំស្រុកមង្គលបុរីមួយចំនួនព្រួយបារម្ភថាប្រសិនបើរបបលោកហ៊ុនសែននៅតែបណ្ដាច់បណ្ដោយឲ្យក្រុមហ៊ុនធ្វើអាជីវកម្មកិនថ្មនៅភ្នំធំបន្តទៀតគឺនឹងប៉ះពាល់សុខភាពរបស់ពលរដ្ឋកាន់តែខ្លាំងហើយនឹងធ្វើឲ្យភ្នំហិនហោចក្នុងពេលឆាប់ឆាប់ព្រោះបច្ចុប្បន្នមានក្រុមហ៊ុនធំធំជាច្រើនកំពុងធ្វើអាជីវកម្មរបស់ខ្លួនយ៉ាងមមាញឹកពលរដ្ឋម្នាក់រស់នៅចង្កេះភ្នំធំឃុំអូប្រាសាទស្រុកមង្គលបុរីលោកមុំលីរៀបរាប់ថាក្រុមហ៊ុនអាជីវកម្មថ្មនៅភ្នំជាច្រើនបានធ្វើសកម្មភាពខ្លាំងប្រមាណ10ឆ្នាំហើយដោយពុំដឹងថាទទួលបានអាជ្ញាប័ណ្ណពីខាងណានោះទេពលរដ្ឋរូបនេះអះអាងទៀតថាក្រុមហ៊ុនទាំងអស់នោះមិនបានផ្ដល់ផលប្រយោជន៍អ្វីដល់ពួកគាត់ទុយទៅវិញអាជីវកម្មកិនថ្មទាំងនេះបានរំខានដល់ការរស់នៅរបស់អ្នកស្រុកដូចជានៅពេលបំបែកថ្មភ្នំម្ដងៗមានសំឡេងលាន់ដោយរន្ទះបាញ់ហើយដុំថ្មបានខ្ទាតត្រូវដំបូលផ្ទះរបស់អ្នកស្រុកធ្លុះធ្លាយជាប្រចាំទៀតផងបន្ថែមពីនេះទៀតលោកថានៅពេលដែលរោងចក្រដំណើរការកិនថ្មនោះទៀតសោតគឺកំទេចថ្មហុយងងឹតដោយខ្យល់ព្យុះហើយពេលមានខ្យល់បក់បោកទៅប៉ះចំផ្ទះអ្នកស្រុកម្ដងគឺធ្វើឲ្យពិបាកដកដង្ហើមហើយក៏ប្រឈមនឹងការកើតជំងឺផ្លូវដង្ហើមដែរគេប្អូនគាត់គ្រប់អាគ្នាណាមួយបាញ់ទៅនោះស្ទះនៅម្ដុំផ្សារអីហ្នឹងវាបែកបាក់ដែរហ្នឹងណាស្ទះអរហើយមានតាបាញ់មកបែកខាងជើងមកខាងកើតហ្នឹងខ្លាំងគឺស្ទះមកគឺអត់នៅទេចិច្ចហើយសាលារៀនក៏ចិច្ចដែរគឺខ្ញុំចង់ឲ្យតែគេឈប់ហ្នឹងហ្មងបាទសនុបពោសុំឲ្យគេឈប់ធ្វើទៅហើយទៅរកភ្នំណាឆ្ងាយឆ្ងាយពីកន្លែងហ្នឹងទៅទៅកុំឲ្យធ្វើនៅកន្លែងនេះគឺថាអស់ហើយភ្នំហើយរវាគ្រោះថ្នាក់ដែរដល់បងប្អូនជាបុរដ្ឋនៅបោកក្មេងដែរសិក្សារៀនតូចអីនៅខូចគុណភាពដែរបាទតែខ្ញុំដឹងថាទៅយ៉ាងម៉េចទេខ្ញុំអត់មានតម្រេះទេថាណាអមជួបបានអត់ស្រដៀងគ្នានេះដែរពលរដ្ឋរស់នៅចង្កេះភ្នំធំម្នាក់ទៀតថ្លែងថា
กรมหุ่นนี้มันเตรียมตายบังกอพอปะปัวดอกการุณในระบบปกครองตายบนนอสตีแทนแต่งบาดบ่มพลายสมบัติทุนเทียนธรรมชาติระบบรถหอยปวดรุ่นในดมบอลนู่บัดบองประจุโนปิกาเตียนยกอันอุพอไพรเชอร์โดยจิกาบอยวัวกับโอ้นังกายกอัดประชิวในขนมทมอพนมทั่วจิจิจิดามปวดรุ่นนี้อาอังเตียธากันลองม็อกปวดรุ่นในจังเกตโนมวยนี่แต่งแต่ชูปิเพียสากนี้ดอกดมนอสไรดำไปเอากรมหุ่นกันทมอแต่งอ้อนู่ ประสังได้สร้อยล้านสมบัติทุนเทียนธรรมชาติประเทศจีกุนลนสกีเมียนเทระเดกาท้ารัฐบาลโลกคนแสนมันกู้อนุญาตไอกรมหุ้นกันทมอในพนมทมแต่งใบกันไลนุเมียนฉบับอนุญาตปีกรมหุ้นรายในธรรมปุลไข่บันทีเมียนเจ้ยคือโลกสุดวัฒนาดำใบสมอัฐาติบายจุ่มบันปัญหาในบานเตในทางไงที่มาไปปีมีเนียดอยโลกปุ่มตัวตัวตัวระสับคนใต้กันลองมองโลกสุดวัฒนาอาอังถากรมหุ้นทัวร์อาชีวกรรมกันทมอในพนมทมแต่งใบกันไลนุเมียนฉบับอนุญาตปีกรมหุ้นรายในธรรมปุลตรมตรึงโลกบันเท
ึงท่าการปลอเราตุนเทียนทำเชียดเอาแต่ครมหุ่นนี่คือกูนะแต่ผืนนัดปีใจอยู่บ้านชิบานว่าให้จีวิไซบะซึ่งจีตัวจุดขนมไม่เกี่ยดามน้องเดินเอาขนมจีไปจุ่มจวนเอาเราขนมสกุลเตให้เวียนพ่อไปย้อยสมรับไปเชียบรอดเราจุ่มวิ่งนั่งกูนะแต่ปีใจนะบ้านไปช่างให้บะซึ่งจีไอ้นั่งกูนะแต่ผ่าแต่หัวเหี้ยเมื่อเคยทำตลอดมานั่งวิ่งอัดเป็นบะซึ่งจะเพียบดึงใบแจกเราพ่อไปย้อยต้อนนั่งดาวเชียบรอดปุ๋งดับบ้านอาชีพการทมในพนมทมเมียนปจีปรวัตรในรบปอนกรุษาให้ในจวบวิเชียรไลพนมทมมาอย่างเตี้ยพนมในเมียนจำง่ายประมาณปีร้อยห้าสิบเติบใบร้อยไม้ปีเพลเชียรไลปรำนังปีเพลรถเพลิงปีกรงปอยไปเติบพนมปิงการทัวอาชีพการทมพนมมวยนี่การปิดทั้งไงที่ดับประมวยการตกลาชนะปีปอนดับประมวยทมบ้านแถะสังกัดโคดเอสกาวเตอร์จำนวนปีเกลื้องนังสลับมนุษย์จำนวนใบเนี่ยรวมเมียนหลกลำบนล้องอายุมาเพลประมวยชนะหลกแฮมกำเลงอายุห้าสิบปีชนะหนึ่งลูกทอนรัฐท้าอายุสามสิบประมวยชนะขณะได้ปุ๋ยเก๋กุมปงทวีการในภูมิพนมทมขังทบงคมประสาทสลบมังกรบรายกลอยม็อกอัญญาทอไข่บันตีมินใจบานปะกรมหนลำเซ็งมันเอาทัวร์จิบกรรมทมพนมบดอสันบนใต้กรมหนมวยนี้มันดำเนินการจิตทอมบดาลางวิ่งปวดรอดอุณหจังแก่พนมทมปลุยบารอมถ่าปราศรบารอดทับิบาลมันเป็นชกกรมหนแตงนุชีบันตอนเต้กึทัวร์ไอฮันฮอยพนมนำบังกอกรุธนาดออายุชีวิตปวดรอดในเปย์ขังมุกเตี้ยเจียปุ่มขันเฉียบบาดเจ็บจำนานอาซิสไรวอชิงตันบาดลุงในนิ่งกันยะเตือนตะบานสดาปอดมีนประจำไงระบบวิทยุอาซิสไรได้เรียบจำจูนดึกเฉียบบาดจูนชันบดปีรัตินีวอชิงตันบาลูนในนิ่งกันยะปริมาณสัตว์จิตมิตรัยคำพิทิพสายระยะเปลือยมวยเมาในวิทยุอาซิสไรจีพิสักไม่ในริตรัยไงประหานี้จับแต่ตรำเนบาดยิงเข้มสูงจุนโปดลูในเนียงโปร่งแตงกรมกรุษาเอาชูประกอบแต่หนึ่งสกัดได้ซอกจำร้าในรุ่งเรืองกลมใบคลีนคลีดลายเพียงบาดจุนจันบดโปร่งแตงกรมกลางเงี้ยแตงอ้อในวิชิวหนึ่งตัวอาจีไรซูมออกคนหนึ่งซูมจุนบริบลีเรียไรสุสดาย